ឡងមិនដែលចេះខ្លាចស្អីមិនថាពូនេតាឬពូពេកក៏បីមើលឃើញពេកទៅលើលុយទៅពីនៅខ្ចីធ្វើតាមទៅតបានឲ្យវាទាន់ស្គមថ្មីមកខំមកទាន់សោះអាកបាត់ជាប់កបោកបាត់ទៅឃើញខ្សែសួនខ្ញុំមិនចង់ស្រោតតែខ្ញុំមិនស្បាក់ពីមើលឃើញខ្ញុំស្គមទៅឲ្យម៉ែខ្ញុំរៀបរាប់ពីទឹកដែកហូបមិនអាចខ្វះគាត់មិនអាចខ្វះខ្ញុំទៅពេកគាត់ស្រុកចង់អស់ទៅយប់មនុស្សជាតិណាម៉ែនឹងកូនទៅទៅទុំគ្នាណាយល់ច្បាស់ហើយពីគ្រួសារខ្ញុំឲ្យទៅមកផ្ទះរបស់ម្ដងបាច់ចាំតែចេញក៏មិនទៅទឹកមុខគាត់ដឹងច្បាស់ទៅថ្ងៃខ្ញុំទៅណាខ្ញុំបានធ្វើអ្វីក៏មិនទៅគាត់ទៅមិនទៅស្គមអ្វីស្គមចង់រៃស្គមថានរុនៅជីចាប់តែនៅចង់ខ្លួនជួយឲ្យចាប់ចិត្តកក់ខ្លួនចិត្តមិនរួចប្រពួតពួកមិនដើរលេងចេញលួចមិនគិតពីរឿងរៀនហើយគិតទៅជួបម៉ាដើរលេងជាក្រុមសុទ្ធតែពួកប្រមិត្តស្រាដល់ពួកផលអវត្តជាមួយគ្មានតែហ៊ានថាក៏ទុតិគេខ្លាចមិនចង់ប៉ះពងខ្លាចអីទៅសាលាការសិក្សាវាទៅពីនឹងមិនមកភពមកពីណាប្រសិទ្ធគ្មានវាខ្ញុំក៏មិនអសង្ខាជីវិតព្រៃស្វាគមខ្ញុំនៅរស់យ៉ាងសង្ហាស្រួលយ៉ាងដែរបើផងសផងតាមបេះដូងហើយតាមគួរខ្លាម្ដងចង់ធ្វើអ្វីនឹងសម្រេចទៅបំឡងបើគួរគិតមិនចេញបេះដូងជាអ្នកស្នងចង់នឹងជីវិតតែចេះគិតទៅប្រឡងបាក់ដប់ឲ្យមិនសบายចិត្តបើជាប់ចូលកងកបបាញ់គ្រាប់ពិតថាបើប្រឡងធ្លាក់ខ្ញុំនឹងពៀលមួយជីវិតតែប្រាប់ខ្ញុំថាឥឡូវនៅក្មេងចាស់តិចទៀតខ្ញុំនឹងគិតផ្សេងចេះស្ដាយក្រោយពីគួរដើរលេងខ្ញុំនឹងទៅឲ្យដល់ទីមិនចាំអត់និយាយលេងខ្ញុំដូចកូនខ្លាវិញក្នុងទឹកសាលៀនគ្រប់ខ្លួនឯងមានគ្រូបាអាចារ្យអ្នកលោកមកពីក្រៅមានឈ្មោះថាមេដាបើគ្មានស្អីស៊ីខ្ញុំនឹងបោះទៅប្រជាចូលតាហ៊ីនមេតោវីតាមាមិនខ្ញុំនឹងបដាញ់មានគ្រប់កន្លែងឯបានអល់អល់ជួបទៅចេញខ្សែយកស៊ីពេលយកទៅសັດបាស្អីគ្រប់ចាយខ្ញុំបើគ្មានលុយទៅប្រាក់ជួយខ្ញុំវិជ្ជមបើតបានលុយខ្ញុំបានជាប់ខ្ញុំតាញ់ខ្ញុំមិនទៅពេលដើមឯងខ្ញុំយកគុំគិតទៅសុវ័យគ្រឿងផលស្វាយគ្រឿងញៀនចូលខ្លួនពេកអស់ទៅទាំងឡាយធ្វើស្អីទៅហ៊ានមិនខ្លាចទៅចំណាយជីវិតខ្ញុំមួយរាប់ចោលបាត់ស្ដាយពីលចុចតម្រាយ